សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបឆាពោតឲ្យមានរសជាតិឈ្ងុយឆ្ងាញ់គ្រឿងផ្សំមានដូចជាសាច់ជ្រូកចិញ្ច្រាំខ្ទឹមសស្លឹកខ្ទឹមម្សៅស៊ុបខ្នុរប្រេងខ្យងហើយនិងប៊ីចេងបន្តិចហើយនឹងពោតចំនួន3ផ្លែសម្រាប់ពោតគឺខ្ញុំធ្វើការប្រឡាក់បេះយកគ្រាប់វាចេញបែបនេះជាដំបូងគឺយើងត្រូវហាន់សាច់ជ្រូកយើងធ្វើការចិញ្ច្រាំវាឲ្យម៉ត់បន្តិចបន្តមកទៀតយើងធ្វើការលាងពោតឲ្យបានស្អាតហើយយើងត្រូវការស្រង់ដាក់កញ្ច្រែងដើម្បីឲ្យវាស្រក់ទឹកបានល្អយើងដាក់ខ្ទះឲ្យរាងក្តៅបន្តិចបន្ទាប់មកយើងដាក់ប្រេងសណ្តែកចូលចំនួន2ស្លាបព្រាបាយហើយដាក់ខ្ទឹមសដែលយើងបានចិញ្ច្រាំយើងកូរវាឲ្យខ្ទឹមឡើងពណ៌ក្រហមបន្តិចយើងកូរវាឲ្យខ្ទឹមមានរសជាតិឈ្ងុយហើយឡើងពណ៌ក្រហមបន្តិចបន្តមកទៀតយើងធ្វើការដាក់សាច់ជ្រូកដែលយើងបានចិញ្ច្រាំចូលហើយយើងធ្វើការឆាវាឲ្យរាងឆ្អិនបន្តិចបន្ទាប់ពីសាច់ជ្រូករាងឆ្អិនបន្តិចហើយបន្ទាប់ពីសាច់ជ្រូករាងឆ្អិនបន្តិចហើយយើងចាប់ផ្ដើមដាក់ប្រេងខ្យងចូលម្សៅស៊ុបខ្នុរហើយឆាវាឲ្យរាងចូលជាតិគ្នាបន្តិចបន្តមកទៀតយើងដាក់ពោតចូលហើយយើងធ្វើការឆាវាចូលឡើងបែបនេះដើម្បីឲ្យពោតឆ្អិនល្អ
ពោតរបស់យើងបានឆ្អិនល្អហើយយើងក៏អាចបន្ថែមជាមួយនឹងម្ទេសដើម្បីមានរសជាតិហឹរបន្តិចហើយបន្ទាប់មកយើងធ្វើការដាក់ស្លឹកខ្ទឹមយើងឆាឲ្យស្លឹកខ្ទឹមរាងទន់បន្តិចគឺឆ្អិនជាការស្រេចដែលយើងអាចដួសដាក់ចានបានយើងឆាស្លឹកខ្ទឹមឲ្យរាងទន់បន្តិចបន្ទាប់មកគឺឆ្អិនជាការស្រេច